មានមិត្តចាសសំខាន់ពីមេហេសាការេហេអភិពោជាញាមីមន្តាមិចេតញា
តេញ៉ាំពេញមេញ៉ាំផនទេវិសុង
ងវិសុងរាកាន់តាយាទេសារនេដាសហបញ្ចសិលាវិចាមេអនុកហន្តបាសិលន្តេភៈលោភន្តេសុំចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដូចជាពិសេសគឺញាតិញោមដែលជាភ្ញៀវចិត្តឆ្ងាយជាភ្ញៀវកិត្តិយសរបស់អរដល់ធ្វើបុណ្យខួប100ថ្ងៃដល់ស្វាមីរបស់កូនដល់ថ្ងៃនេះក៏ដូចជាសូមចម្រើនពរញាតិញោមដែលត្រូវជាភ្ញៀវរបស់ក្រុមគ្រួសារនៃសពលោកដេវីតបងដែលក្នុងឱកាសនេះយើងធ្វើរួមគ្នានៅឆ្នាំទី2បងខ្ញុំបានញាតិញោមអញ្ជើញមកយ៉ាងច្រើនអរគុណនៅក្នុងឱកាសនេះដើម្បីប្រពៃពិធីនមស្ការថ្វាយបង្គំព្រះនិងសមាទានសិលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក្នុងពិធីបុណ្យទាំងពីរនេះសំខាន់ជាងគេបងអស់គឺការបន្តិកសោអញ្ចឹងសូមឲ្យញាតិញោមធ្វើចិត្តធ្វើអារម្មណ៍ឲ្យបានជាឯកតារម្មណ៍គឺអារម្មណ៍តែមួយនៅក្នុងការបន្តិកសោព្រោះក្រៅពីនឹងកុំឲ្យបែកអារម្មណ៍ព្រោះប្រសិនបើយើងបែកអារម្មណ៍ខុសពីបំណងនៃពិធីបុណ្យព្រោះអញ្ចឹងពិធីបុណ្យនឹងគឺឧទ្ទិសកុសលសំខាន់ជាងគេអញ្ចឹងហើយបានប្រសងលោកតែងតែណែនាំក៏ដូចជាការសិក្សារៀនសូត្រស្វែងយល់អំពីបុណ្យនឹងសំខាន់ណាស់ព្រោះពលគឺយើងប្រដឹងថាពិធីបុណ្យមួយមួយនោះយើងមានកិច្ចឯខ្លះព្រោះយើងត្រូវធ្វើអ្វីខ្លះដើម្បីឲ្យសមស្របទៅនឹងកម្មវិធីបុណ្យអញ្ចឹងខ្ញុំយល់ហើយខ្ញុំពេលនេះធ្វើអីសំខាន់ជាងគេបន្តិចកសលមិនថាចិត្តឲ្យមុតមមក្នុងការបន្តិចកសលអូនគឺបុណ្យដែលយើងធ្វើនេះបន្តិចជូនទៅដល់បុគ្គលដែលបានចែកឋានទៅហើយអញ្ចឹងការសិក្សារៀនសូត្រនឹងគឺមានចំណែកសំខាន់ណាស់នៅស្រុកខ្មែរយើងបើនិយាយពីប្រសងវិញចូលពោះគឺរៀនអញ្ចឹងបាននៅស្រុកខ្មែរយើងមានសាលាពីរក្នុងវត្តអារាមសាលាមួយឬសាលាអីនោះសាលាធម្មវិន័យគឺប្រសងសិក្សាពីធម្មវិន័យសាលាមួយទៀតគឺសាលាបាលីសាលាបាលីគឺប្រសងលោករៀនចំណេះឥតទួតទៅអញ្ចឹងហើយបានប្រសងមានតម្លៃត្រង់ចំណេះឥតនឹងហើយបងខ្ញុំមើលសម័យសម្ដេចប្រសងរាជជួនណាឲ្យទៅលើសូប្រសងឬក៏ព្រេងប្រសងគេសំខាន់ថាអ្នកចេះដោយសារអីដោយសារពួករៀនបើពួកមិនរៀនពួកមិនលេចតម្កើងឲ្យតម្លៃជំរុញឲ្យពួកទេព្រោះអញ្ចឹងក្នុងពុទ្ធសាសនាមានបរិយត្តិធម៌បរិយត្តិបានន័យថាមិនការរៀនពុះរៀនបន្តបដិបត្តិធម៌រៀនហើយប្រតិបត្តិក៏ដូចជាញាតិញោមរៀនចេះហើយអនុវត្តចឹងអនុវត្តនៅអ្វីដែលខ្លួនឯងបានរៀនអញ្ចឹងថ្មីឆ្លៀតឱកាសនេះក៏សូមយករឿងក្រៅពីកម្មវិធីបុណ្យបន្តិចញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាប្រពុតជាម្ចាស់តាំងពីព្រះអង្គត្រាស់អឹងរហូតដល់បរិនិព្វានបំណងធំរបស់ពុទ្ធស្អីខ្ញុំដឹងដែរ
ចិត្តយើងទៅរៀនធម៌រៀនដល់តាំងពីព្រះអង្គបានប្រាស់រហូតបរិនិព្វានបំណងធំរបស់ពុទ្ធស្អីគេបំណងធំរបស់ពុទ្ធគឺបំបាត់លោកអវិជ្ជាអវិជ្ជាជាឫសគល់នៃបញ្ហាដើម្បីឲ្យអស់ឫសគល់នៃបញ្ហាគឺបំបាត់អវិជ្ជាអវិជ្ជាស្អីគេអវិជ្ជាគឺការមិនយល់មិនដឹងពីសេចក្តីល្អឬអាក្រក់អញ្ចឹងហើយវិស័យសិក្សានៅស្រុកខ្មែរយើងសំខាន់ណាស់ព្រោះបើសិនណាអត់មានការសិក្សាទេពុទ្ធសាសនាក៏អត់បានរីកចម្រើនដែរអញ្ចឹងវិស័យពុទ្ធិកសិក្សាមានសាលាធម្មវិន័យក្តីសាលាបាលីក្តីគឺជាស្នូលជាចន្ទួលដើម្បីលើកស្ទួយពុទ្ធសាសនានិងរក្សាពុទ្ធសាសនានោះឲ្យបានគង់វង្សឋិតថេរនិងផ្សព្វផ្សាយទៅកិត្តិសកម្មរៀនសូត្រសិក្សាព្រោះចាប់ក្នុងឱកាសនេះវត្តពុទ្ធរក្សាយើងក៏មានកិត្តិយសដែលមានប្រសង់មួយព្រះអង្គនិមន្តមកពីស្រុកខ្មែរខ្ញុំស្គាល់ខ្ញុំអត់ដើមមួយខ្ញុំជួយយើងលោកបានយើងលោកបានឃើញលោកឡើងទៅយប់មិនខ្លះដែរខ្ញុំអញ្ចឹងវិស័យសិក្សានេះសំខាន់ណាស់ទាំងក្នុងឱកាសនេះធ្វើសូមយកការសិក្សានេះជាសំខាន់នៅស្រុកខ្មែរយើងវត្តរបស់លោកគឺគ្រូច័ន្ទសិជនលោកពនាមច័ន្ទសិជននឹងសម្រាប់ញាតិញោមដែលមិនតាន់ស្គាល់លោកខ្ញុំជាពិសេសញាតិញោមដែលមិនសូវបានជើញមកវត្តមិនស្គាល់លោកទេទាំងសូមណែនាំញោមសូមណែនាំឲ្យញោមស្គាល់ព្រោះគឺលោកពនាមច័ន្ទសុជនជាពុទ្ធោចារ្យអធិការវត្តខ្ចាស់ខេត្តបន្ទាយមានជ័យហើយសព្វថ្ងៃលោកទទួលកសាងវត្តមួយទៀតនៅស្រុកខ្មែរយើងតាំងពីធ្វើនយោបាយរដ្ឋវិខាស្រុកខ្មែរមកមិនដែលមានវត្តណាធំយ៉ាងនេះអូរដ្ឋបានប្រគល់ដីនឹងមានទំហំធំរហូតដល់ភ្នំ3ព្រោះភ្នំ3យកមកធ្វើវត្ត1ព្រោះជាយកដីទំហំភ្នំនេះភ្នំ1វាមិនទូចទេព្រោះដីនឹង1300ហិកតា300ហិកតាយល់1300ហិកតាស្ទើរតែថាធំមែនទេនេះយកលោកកសាងវត្តមួយទៀតតែវិញដល់ថ្មចង់ផ្ដោតអារម្មណ៍នៅក្នុងឱកាសនេះខ្ញុំឃើញវត្តលោកមានតែនឹងទុយទុយទុយច្រើនអត់នៅទៅទៅអខានោះឆានទៅអកូនមកឃើញវីដេអូមួយនោះមាននេនមកអង្គមិនដឹងថាម្ដាយនឹងបង្ខំឲ្យពោះឬក៏មានបញ្ហាអត់ដឹងថាម្ដាយមកលេងហើយទៅផ្ទះវិញនោះលោកសុំអោបទៅមិនទឹកទេព្រោះយំព្រោះយំតាមឃើញសំណោះអញ្ចឹងការពុះរៀននោះមានការលំបាកណាស់ខ្ញុំអត់បានពេលល្ងាចព្រោះឲ្យត្រូវការសិក្សារៀនសូត្រទៅមិនស្រួលទេការខ្វះខាតសពគ្រប់បែបយ៉ាងត្រូវការការជួយបើអត់មានចលៃនៅសំរុំអត់មានចង្ហាន់ឆាន់គ្រប់គ្រាន់ទេការពុះរៀនក៏មិនអាចត្រង់ត្រង់ទៅបានដែរព្រោះទាំងប្រសង់អាចគុំនៅបានអាចរៀនសូត្របានគឺអាស្រ័យទៅលើញាតិញោមទាំងស្រុងព្រោះចឹងក្នុងឱកាសនេះបើសិនណាញោមមានសទ្ធាត
ិចក្តីច្រើនក្តីយកជួយតាមរយៈលោកបានយកទៅជួយកុលបុត្រខ្មែរយើងដែលជាកូនកំព្រាបងដែលជាអ្នកពូបងបានចូលរួមដើម្បីរក្សាឬក៏ថាសិក្សារៀនសូត្រលោកពុទ្ធវចនៈអសរសាស្ត្រប្រពៃណីទំនៀមទម្លាប់គឺត្រង់ត្រង់ពុទ្ធសាសនានិងបព្វធម៌ជាតិនិយាយចូលរួមគឺបណ្ដោះបណ្ដាលកុលបុត្រខ្មែរឲ្យមានអ្នកចេះឲ្យមានអ្នកយល់ដឹងពីពុទ្ធសាសនាត្រង់ត្រង់នៅថាអវិន័យក៏ដូចជាប្រពៃណីទំនៀមទម្លាប់គឺបណ្ដោះបណ្ដាលធនធានមនុស្សខ្មែរនឹងឯងទៅរកវិស័យអប់រំនឹងវិស័យអប់រំដែលពុទ្ធជាម្ចាស់នៃយើងព្រះអង្គទ្រង់សរសើរបុគ្គលដែលបានសិក្សារៀនសូត្របំបត្តិលោកអវិជ្ជាបានគឺជាបុគ្គលដែលអាចរំដោះខ្លួនបានបើយើងខ្មែរមនរាយរាប់ច្រើនទៅទុកឱកាសនេះដើម្បីប្រកេតលោកចម្រើនពរញាតិញោមព្រមពេលវេលាលោកនៅទីនេះក៏មិនយូរដែរលោកចោះឡើងចោះឡើងមកដល់ឱកាសអញ្ចឹងបានភ្ជាប់ចិត្តឧបនិស្ស័យសូមនិមន្តលោកគ្រូច័ន្ទសិជននឹងសម្ដែងសម្ដែងជាមួយញាតិញោមដោយធម្មទានក្តីដោយព័ត៌មានដែលលោកអាចនឹងចម្រើនពរជម្រាបញាតិញោមក្តីទៅតាមអធិស្ឋានរបស់ព្រះអង្គផ្ទាល់ដូច្នេះសូមនិមន្តបទានននេះចសើផងក៏ដូចជាវិមុនសម្ដែងសម្ដានជាមួយញាតិញោមតាមវិទ្យាស្រ័យសូមអនុមោទនីជាកិច្ចចាប់ផ្ដើមខ្ញុំព្រះអង្គម្ចាស់សូមក្រាបថ្វាយបង្គំព្រះរតនត្រ័យសូមឱកាសនិងសូមក្រាបថ្វាយបង្គំលោកគ្រូរតនីព្រះអង្គគ្រូចន្ទការនិងព្រះអង្គគ្រូធំព្រះអង្គមហាធេរៈនិងព្រះអង្គគ្រូគ្រប់អង្គដែលបានគង់ជាអធិបតីនៅក្នុងវត្តព្រះពុទ្ធរង្សីនៅហ្វីឡាដាហ្វីនេះមកភាពសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទញោមអាចារ្យគណៈកម្មការនិងអស់លោកលោកស្រីទានាធិបតីម្ចាស់ដើមទានប្រធានដំបនទាំងពីរក្រុមប៉ុណ្ណាទាំងបនខួប100ថ្ងៃនិងបនសំរួមទាំងភៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងថ្ងៃទី1ខែថ្ងៃទី2ខែមិថុនាឆ្នាំ2024ថ្ងៃនេះ សូមអរព្រគុណសាជាថ្មីដែលព្រះអង្គគ្រូព្រះចៅតាការបានផ្ដល់ឱកាសដល់ខ្ញុំកាណាអាភិបថាមានសង្ឃិកាបន្តិចបន្តួចនឹងរួមទាំងការចម្រើនពរសិលដល់ពុទ្ធបរិស័ទនៅក្នុងថ្ងៃនេះអាភិបមកពីកម្ពុជាបងញោមខ្លះក៏ស្គាល់ហើយញោមខ្លះក៏មិនដែលបានស្គាល់បានណែនាំខ្លួនបន្ថែមនៅខេត្តបន្ទាយមានជ័យហើយវត្តអាត្មាជាវត្តដែលមានសាលារៀនហើយមានប្រសង់ច្រើនជាង200អង្គក៏259ហើយមានការសិក្សារៀនសូត្រពីព្រោះញាតិញោមដឹងហើយថាវិស័យអប់រំជាវិស័យសំខាន់អង្គគ្រូក៏មានធរណីការខាងដើមហើយមានការអប់រំទៅមានការអភិវឌ្ឍ
ទាំងទាំងវត្តអារាមរបស់ថ្មផ្ទាល់បើគុំមានការអប់រំប្រហែលជាមិនមានការរីកចម្រើនទេជាពិសេសថ្មខ្លួនឯងគឺមុននឹងទៅកាន់ស្រុកខ្លួនឯងវិញហ្នឹងគឺបានទៅអប់រំនៅកន្លែងផ្សេងផ្សេងហើយក៏2013ហ្នឹងថ្មត្រឡប់ទៅវិញអញ្ចឹងពី2013មកដល់2024នេះគឺ11ឆ្នាំត្រឹមតាំងពីប្រសង3អង្គមេជ្រូក1ឥឡូវប្រសង់ជាង250អង្គនឹងហើយមានសំណង់អាគារមានបរិស្ថានយិនយោមខ្លះក៏បានយិនយោមយើងនៅតំបន់នេះរួមទាំងព្រះអង្គគ្រូធំក៏បាននិមន្តទៅឃើញផ្ទាល់នឹងភ្នែកហើយគឺមានប្រសង់ច្រើនបងអញ្ចឹងមកសូមរំលឹកបន្តិចដែរថាកម្លាំងរបស់ជាតិមាន3សំខាន់ដើម្បីធ្វើឲ្យជាតិរីកចម្រើនទី1វិជ្ជាសម្បត្តិបងកាលណាបើព្រះសង្ឃមានចំណេះដឹងពីព្រោះនិយាយដែលឡាយសម្រាប់ប្រទេសកម្ពុជារបស់យើងក្នុងរដ្ឋធម្មនុញ្ញបានចែងថាពុទ្ធសាសនាជាសាសនារបស់រដ្ឋអញ្ចឹងប្រជាពលរដ្ឋ95%នៃប្រជាជនសរុបរាប់អានព្រះពុទ្ធសាសនាហើយពុទ្ធកសិក្សាភាសាបាលីនេះជាឆ្អឹងខ្នងនៃព្រះពុទ្ធសាសនាបើបួសហើយមិនបានសិក្សារៀនសូត្របាលីអត់បានសិក្សារៀនសូត្រធម្មវិន័យទេពុទ្ធសាសនាមិនអាចរស់បានទេអញ្ចឹងណាអញ្ចឹងបានអាត្មាត្រូវរៀបចំការអប់រំនេះជាវិស័យដំបូងជាលេខរៀងទី1ដូចបងគ្រូនំឡាយយប់មិញអញ្ចឹងគឺយើងមានគោលការណ៍របស់វត្តទី1អប់រំជារឿងសំខាន់ណាអញ្ចឹងជាកម្លាំងរបស់ជាតិមួយដ៏សំខាន់ឬក៏យើងអាចនិយាយបានថាជាពន្លឺរបស់ជាតិវិជានេះណាជាពន្លឺរបស់ជាតិកាលណាបើប្រជាពលរដ្ឋមានចំណេះដឹងពុទ្ធបរិស័ទមានចំណេះដឹងប្រសង់មានចំណេះដឹងមានន័យថាសង្គមជាតិរបស់យើងសង្គមពុទ្ធសាសនារបស់យើងរីកចម្រើនហើយតែបើសង្គមនឹងមានមនុស្សល្ងង់ច្រើនទាំងអ្នកបួសក៏ល្ងង់ទាំងបរិស័ទពុទ្ធសាសនិកក៏ល្ងង់ពុទ្ធសាសនាមិនអាចរីកចម្រើនបានទេញោមសម័យមើលនៅទីងងឹតនៅពេលដែលយើងយកពន្លឺទូចមួយចូលទៅងងឹតក៏អស់ទៅតាមពន្លឺនឹងដែរអស់ទៅបន្តិចទៅតែបើពន្លឺនឹងធំងងឹតនឹងក៏អស់ទៅធំដែរតែបើពន្លឺនឹងខ្លាំងងងឹតនឹងអស់ហ្មងអញ្ចឹងអំពើល្អចំណេះដឹងវិជ្ជាកាលណាបើប្រជាពលរដ្ឋមានច្រើនធ្វើឲ្យសង្គមនឹងបាត់បង់អវិជ្ជាដោយព្រះអង្គគ្រូលើកឡើងអញ្ចឹងបាត់បង់អសិលធម៌បាត់បង់អំពើអាក្រក់កាលណាអំពើល្អកាន់តែច្រើនអំពើអាក្រក់កាន់តែតិចកាលណាវិជ្ជាកាន់តែច្រើនអវិជ្ជាកាន់តែតិចអញ្ចឹងចំណុចនេះគឺថាជារឿងសំខាន់ដែលធ្វើឲ្យសង្គមជាតិរបស់យើងរីកចម្រើនមិនអាចខ្វះបានទេគឺការអប់រំអញ្ចឹងកម្លាំងរបស់ជាតិទី1គឺវិជ្ជាសម្បត្តិគឺត្រូវតែដល់ព្រមដោយការសិក្សារៀនសូត្រដល់ព្រមដោយការចេះដឹងទី2ព
ភោគសម្បទាភោគសម្បទានេះក៏សំខាន់ដែរសុខយើងបាននិយាយពីធនធានធម្មជាតិសម្បូរបែបតាំងពីរ៉ែតាំងពីព្រៃឈើតាំងពីសំណង់ស្ថាបត្យកម្មអង្គរវត្តប្រាង្គប្រាសាទគ្រប់ទីកន្លែងអញ្ចឹងបើយើងមានវិជ្ជាសម្បត្តិឬក៏វិជ្ជាសម្បត្តិហើយយើងគ្រប់គ្រងធនធានរបស់យើងបានល្អទាញស្រូបចំណូលចូលជាតិបានច្រើនយើងអាចជួយដល់សង្គមជាតិរបស់យើងក៏បានច្រើនដែរអញ្ចឹងប្រទេសដែលមានទ្រព្យសម្បត្តិមានរ៉ែមានធនធានធម្មជាតិច្រើននេះក៏វាជាកម្លាំងជាតិមួយដ៏សំខាន់ដែរហ្នឹងហើយយល់ទេអញ្ចឹងយល់ថ្មនិយាយអញ្ចឹងយល់ទេហើយកម្លាំងទី3របស់ជាតិគឺសាមគ្គីភាពអញ្ចឹងមានចំណេះដឹងហើយមានធនធានសម្រាប់ជាតិហើយគឺត្រូវតែមានការសាមគ្គីគ្នាទាំងថ្នាក់ដឹកនាំទាំងប្រជាពលរដ្ឋទូទៅត្រូវតែសាមគ្គីរួមរំគ្នាហើយខ្មែរយើងច្រើនពោលពាក្យថាបែកបាក់ស្លាប់សាមគ្គីរស់អញ្ចឹងគឺថាដើម្បីឲ្យជាតិយើងរស់ត្រូវតែរួមរំសាមគ្គីគ្នាហើយធ្វើសាមគ្គីយើងដឹងហើយធ្វើអីដែលនាំឲ្យមានការសាមគ្គីគ្នាហ្នឹងត្រូវតែសិក្សាធម៌នឹងទៀតអញ្ចឹងនេះគឺជាចំណុចដែលអាត្មាចង់ជម្រាបប្រគេនជូនដល់ញាតិញោមថាអ្វីដែលយើងបានកំពុងធ្វើវត្តអាត្មាក្នុងរយៈពេល11ឆ្នាំនេះមិនតិចជាង1000អង្គទេដែលលោកទទួលបានការអប់រំនៅទីនោះហើយលោកបន្តទៅការសិក្សារៀនសូត្រនៅកន្លែងផ្សេងៗថ្នាក់មធ្យមសិក្សាថ្នាក់ឧត្តមសិក្សារហូតអង្គខ្លះក៏បានជាប់ការសិក្សារៀនសូត្រក៏ក្លាយទៅជាគ្រូបាលីនៅតាមវត្តផ្សេងៗក្លាយទៅជាឧទ្ទេសាចារ្យធម្មាចារ្យហើយបើទោះជាលាចាក់សិក្ខាបទក៏ក្លាយទៅជាធនធានមនុស្សសម្រាប់សង្គមរបស់យើងដូច្នេះអ្វីដែលញាតិញោមទាំងអស់បានប្រឹងប្រែងជ្រោមជ្រែងជួយគឺមិនខុសទេឲ្យតែជួយចំលើការសិក្សារៀនសូត្ររបស់លោកអញ្ចឹងដើម្បីវិស័យអប់រំដើរទៅបានតាល់តែមានការឧបត្ថម្ភជ្រោមជ្រែងពីញាតិញោមហើយកន្លងមកព្រះអង្គគ្រូនៅវត្តពុទ្ធរង្សីរបស់យើងញាតិញោមនៅទីនេះក៏បានចូលរួមចំណែកយ៉ាងច្រើនធ្វើឲ្យវិស័យអប់រំនៅទីនោះមានការប្រព្រឹត្តទៅរួមទាំងពុទ្ធបរិស័ទនៅរដ្ឋផ្សេងផ្សេងនៅប្រទេសផ្សេងផ្សេងហើយនៅប្រទេសកម្ពុជាផ្ទាល់ក៏បានរួមគ្នាអញ្ចឹងកម្លាំងរបស់ជាតិមានប្រមាណយល់មិញណាទី1វិជាសម្បទាគឺត្រូវតែមានការរៀនសូត្រទី2ភោគសម្បទាតាល់តែមានទ្រព្យសម្រាប់ជាតិហើយទី3សាមគ្គីសម្បទាតាល់តែមានការរួមរំគ្នាបើសូមអនុមោទនីចឹងញាតិញោមតាំងចិត្តសមាទាននៅនិច្ចសិលដោយខ្លឹមសារទាំងស្រុងដូចតទៅនមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធសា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 នមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធ
ពុទ្ធំសរណង្គច្ឆាមិពុទ្ធំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិទុតិយំពុទ្ធំសរណង្គច្ឆាមិទុតិយំពុទ្ធំសរណង្គច្ឆាមិទុតិយំពធម្មំសរណង្គច្ឆាមិទុតិយំពធម្មំសរណង្គច្ឆាមិទុតិយំពសង្ឃំសរណង្គច្ឆាមិទុតិយំពសង្ឃំសរណង្គច្ឆាមិតតិយំពពុទ្ធំសរណង្គច្ឆាមិតតិយំពពុទ្ធំសរណង្គច្ឆាមិតតិយំពធម្មំសរណង្គច្ឆាមិតតិយំពធម្មំសរណង្គច្ឆាមិតតិយំពសង្ឃំសរណង្គច្ឆាមិតតិយំពសង្ឃំសរណង្គច្ឆាមិតេសរណគហណង្គបរិពុណ្ណង Panate pata vera mani sakha patang samadhiyami Panate pata vera mani sakha patang samadhiyami Atinia tinia vera mani sakha patang samadhiyami Atinia tinia vera mani sakha patang samadhiyamiកាមេសុមិច្ឆាចារាវេរមណីសក្ការបតិងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសក្ការបតិងសមាទិយាមិមុសាវាទិវេរមណីសក្ការបតិងសមាទិយាមិមុសាវាទិវេរមណីសក្ការសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសក្ការបតិងសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសក្ការបតិងសមាទិយាមិអិមានិបញ្ចសក្ការបតិនិសាធុកង្កត្វាអបមាទេនអនិច្ចកលំសមរខេតំពេងសិលេនសកតំយន្តេសិលេនភោគសម្បត្តិសិលេនអនិពុតំយន្តេតស្មាសិលំវិសោធយេសាធុសាធុសាធុព្រះចេះសូមអញ្ជើញម្ចាស់ដើមទានប្រធានតាមមុនទី2ក្រុមសូមអញ្ជើញរៀបចំខ្លួនដើម្បីរាប់បាត្រ